นี่ที่ไอ้แดดปูซานปูซานปะปุ่นประเด็นนี้ช่วยไอ้แดดจืนปูจืนอายุบ้านชนะน้ำหนึ่งห้าบุญกดบือสันติคิมเคยเคยดูพเนจรปีกาถึงปีประมาณชนะไหมก็ตามเคยดูตับชนะมาตับชนะไหมตามเคยดูตับชนะมาแล้วห้าบุญហើយយើងរៀបអពាពិពាហ៍ជាមួយមនុស្សដែលមានពិការភ្នែកទាំងពីរចា៎ខ្ញុំកោតសរសើរនាងណាអរគុណច្រើនបានជួយមនុស្សពិការភ្នែកទាំងពីរតើឡាមានមនុស្សគិតវែងឆ្ងាយដូចនាងណាហើយលះបងលះបងហើយនាងមានកូនឯងអត់មានកូនអត់មានចា៎ប៉ុន្តែភ្នែកហ្នឹងពិការតាំងពីថ្ងៃណាមកឆ្នាំណាមកហើយដោយសារជំងឺអីដែរក៏ប្រាប់ខ្ញុំថាតាំងពីកូនប៉ាល់ពតហើយឥឡូវហ្នឹងនាងជាភរិយារបស់បុរសម្នាក់ដែលពីការភ្នែកទាំងពីរចា៎ហើយគាត់ហើយនាងសប្កាយរស់ដោយសារអ្វីដែរអត់មានអីកាលពីគាត់ជាគាត់ត្រខាងសិល្បៈដល់ពេលគាត់ឈឺអញ្ចឹងមិនក៏មករួចអូកម្មុនគាត់ខាងសិល្បៈគាត់លេងអីដែរត្រកម្មត្រកម្មត្រចា៎ឥឡូវនៅចេះត្រហ្នឹងចេះត្រប៉ុន្តែដល់ពេលគាត់ឈឺចឹងគាត់តាមនៅការកោតណាដូចពីមុនគាត់ពីការផ្នែកទាំងពីរបិទគាត់ចេះលេងកោតត្រកោតត្រឥឡូវហ្នឹងគាត់ធ្លាក់ខ្លួនជាអ្នកជំងឺចាឥឡូវគាត់ឈឺអីឥឡូវហ្នឹងគាត់ដល់ឥឡូវហ្នឹងគាត់ហៀងនៃនេះហលាកតលាក់ដៃហ្នឹងមកដោយហៀងស្ពឹកស្ពឹកមកចេះហៀងខ្លួនហ្នឹងផុតមកទៅជានិយាយលេងរួចវិញហ្នឹងហើយនិយាយគាត់អត់រួចអីអត់រួចដើរកលែងចង់រួចហើយនាងមានយកគូសាននាងទៅពេទ្យទេយកទៅពុកនេះកាលណានខែមុនយកទៅពេទ្យស្ពឺហើយមកពេទ្យរស៊ីទីកន្លែងហ្នឹងហើយមកនៅហៅពេទ្យមើលតាមភូមិហើយមកពេទ្យរស៊ីគេឃើញថាមិនខ្លះគេឃើញគាត់យកទៅបណ្ឌិតអាខាងរដងបាទផងតែប៉ុន្តែដល់ពេលនេះពេទ្យគេប្រាប់មកឲ្យរកដាស់បានត្រីត្រខាងណែហើយក៏ត្រូវរកបានមានបានគេក្របានគេជួយចឹងនាងរោបានហើយលើនឹងបានឥឡូវមករត់តាឲ្យតាជួយចាប៉ុន្តែសោកស្ដាយបញ្ហាជំងឺហ្នឹងប្រហែលជាឈាមឡើងឬក៏មានបញ្ហាអីឈាមឡើងនេះតបហើយនេះឈាមឡើងនេះនាងសួរគាត់ប្រហែលខែសួរគាត់ក៏ដឹងតែទៅជួបពេទ្យណាប្រហែលពេទ្យដែលនាងទៅសួរដើម្បីឲ្យដឹងជំងឺថាគួរសារនាងឈឺជំងឺអីចាពេទ្យនឹងអត់មានមើលឈាមមើទឹកនោមមើអីហ៎ទឹកនោមអត់ផងប៉ុន្តែបណិតឈាមថាបានឈាម9ដល់ខែហ្នឹងបានឈាម13អូអញ្ចឹងអត់មានលក្ខអត់មានបញ្ហាឡើងឈាមទេមិនអញ្ចឹងណាបើ9វាជាល្មមប៉ុន្តែ10ល្មមវាទៀតតិចជាងផងប៉ុន្តែ13វាថាជាតម្រុំណាអញ្ចឹងយើងអត់មានជំងឺឈាមអីចឹងស្ពឹកហ្នឹងច្រើនតែរឿងលើកឈាមលើកឆាំងអីហ្នឹងវាបញ្ហាប្តីនាងឈឺពីកម្មនៃទាំងពីរគឺដោយសារពួកដៃពួកជើងយ៉ាងណាមានតែពេទ្យទេអាចជួយនាងបានពូអាចទៅជួបទៅពេទ្យមិនអីទេពូធានាណាមានការប្រកាសពូធានាណាប៉ុន្តែអ្វីដែលពូអាចធ្វើបានទេនាងណាពូអត់មានលុយជាងកាយទេណានាងប៉ុន្តែពូមានចិត្តសុខភាពពូតែតែជួយអ្នកពេទ្យព្រោះអ្នកមានជំងឺចាក់ជំងឺបើពូមិនអាចធ្វើមិនដឹងមិនបានប៉ុន្តែអាចឲ្យពេលណាដែលពូមានលុយដែរណានិយាយបានច្បាស់ហើយនឹងពូមិនអ្នកមានទេនិយាយឃើញគេព្រោះមករត់តែពូហ្នឹងណានិយាយរួចខ្ញុំបានណាស្អាតទៅតើបានច្រើនពេកខ្ញុំបន្ថយតើតិចខ្ញុំបន្ថែមមើលខ្ញុំចង់ដឹងចង់បានមកបានហើយណាបានបានហើយបានមិនហ្នឹងហើយគាត់ថាបានហើយមិនដឹងនិយាយអំពីអីនិយាយអត់រួចបានហើយគាត់ចង់មកជាបាលជំងឺរបស់គាត់ហើយខ្ញុំសុខចិត្តយកគាត់ទៅពេទ្យខ្ញុំរាប់រងទាំងអស់ពលីហ្នឹងគាត់ថាអរគុណហើយបានហើយប៉ិនខ្ញុំជូនណាប្រហែល 200,000 ណាទុកក្នុងកប៉ៅណាអ្នកនាងតែ 200,000 ណា 100,000 នាងកុំអត់ទេព្រោះ 20,000
4 mơn, 5 mơn, 5 mơn á nè. Dạ. 10 mơn không trở lắm á nè. 10 mơn. 2 mơn, 4 mơn, 6 mơn. 7 mơn, 10 mơn á nè. Cô bạn. Chừng nhà chú pô nên cho sợ bài. Hay à ai bộ lực vô chun lúc tên tên. Dạ, dạ. Ok? Dạ. Hay đi. Khi nhà trẻ ống, được mùa tiên là trẻ ống, trăm bớt, thường mớ. Trẻ bé hay trăm bé chênh sử bốt, thật sự tiên trăm sư giáng mấy trăm dương, trăm phương tóc trẻ to từ trường. Mới tới thử bái chết đấy bà nâng. Dạ, thử bái chết đấy. Mới tới. Dạ, thế ngày. Ọt gì của chứ hả? Tăng tìm mình thì mới có ọt gì của chứ. Thì muốn có ọt gì của chứ hả? Ta thì muốn chơi giấy thòm đà. Giấy thòm đà, muốn đừng chư hả? Vì đã chư lắng thì gì ọt cả. Lô lô lô. Từ phần này có ọt. To, ọt ấy vậy. Nhông nơi chết, nơi nơi ngay chăm chui mới thay tỏa. Ok, ọt con kia.